លោកកឹមសុខបាទគាត់កំពុងនិយាយនៅក្នុងវីដេអូឡាយជាមួយបងប្អូនពលករពលករនីដែលមកចូលរួមធ្វើបាតកម្មប្រឆាំងនឹងគម្រោងអភិវឌ្ឍប្រឆាំងនឹងគម្រោងអភិវឌ្ឍរួមគ្នាគេហៅតំបន់ CLV មានកម្ពុជាមានចៅយួននិងឡាវអញ្ចឹងយើងមិនគ្រប់ត្រទេមិនគ្រប់ត្រជាដាច់ខាតលោកកឹមសុខកំពុងតែឡាយផ្ទាល់ជាមួយបងប្អូនយើងតាមកញ្ចក់នេះបាទយើងប្រឆាំងដៃខាត No CLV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  បងប្អូនពុតជាគ្រោះថ្នាក់ខ្លាំងណាស់ថ្ងៃទី9ហ៊ុនសែនមកកូរ៉េដែរនៅអាទិត្យក្រោយនេះគឺមកប្រជុំលក្ខណៈជាពិភពលោកនិយាយអំពីសង្គ្រាមអ៊ីសរ៉ាអែលជាមួយនឹងប៉ាឡេស្ទីនរុស្ស៊ីជាមួយអ៊ុយក្រែនប៉ុន្តែគោលបំណងផ្សេងទៀតយើងមិនដឹងថារបបហ៊ុនសែនមកខ្ចីលុយកូរ៉េទៀតឬយ៉ាងណាឬក៏មកគម្រាមកំហែងឲ្យប្រជាមិនបន្តលិខិតឆ្លងដែនឲ្យប្រជាពលរដ្ឋនៅកូរ៉េឬក៏យ៉ាងណាយើងអត់ទាន់ដឹងទេអញ្ចឹងបើហ៊ុនសែនមកថ្ងៃទី9ខែ9នេះពួកយើងនឹងនាំគ្នាទៅធ្វើបាតកម្មប្រឆាំងនឹងរបបហ៊ុនសែននៅពលានយន្តហោះអ៊ីនឆុនបាទយើងនឹងទៅប្រឆាំងទៅធ្វើបាតកម្មប្រឆាំងនៅវត្តមានរបស់ហ៊ុនសែនដែលមកទឹកដីកូរ៉េថ្ងៃទី9ខែ9នឹងបន្តទៀតបាទកម្ពុជាទាំងមូលក្នុងរយៈពេល25ឆ្នាំគេធ្វើសភារួមទៅហើយសភារួមគឺការគ្រប់គ្រងច្បាប់រួមបងប្អូនច្បាប់រួមប្រទេសទាំងបីកម្ពុជាវៀតណាមឡាវបងប្អូនប្រទេសផ្សេងគ្នាគ្រប់គ្រងច្បាប់រួមតើវាគ្រោះថ្នាក់ប៉ុណ្ណាដល់កម្ពុជារបស់យើងគ្រោះថ្នាក់គ្រោះថ្នាក់គ្រោះថ្នាក់ដូច្នេះយើងត្រូវនាំគ្នាតស៊ូតវ៉ាប្រជាឡាយបំឡាយនឹងគម្រោងតំបន់ត្រីកោណអភិវឌ្ឍរបស់វៀតណាមនេះបើយើងទម្លាក់ការតស៊ូយើងទម្លាក់ការប្រឆាំងនោះទឹកដីកម្ពុជារបស់យើងរងហានិភ័យខ្ពស់ហើយបាត់បង់នៅថ្ងៃអនាគតហើយខ្ញុំបាននិយាយម្ដងហើយម្ដងទៀតពីពេលនេះទៅមិនដល់50ឆ្នាំទេបើយើងមិនទៀងទាឲ្យរដ្ឋាភិបាលត្រកូលហ៊ុនលោកទឹកដីកម្ពុជាចេញពីគម្រោងរបស់មន្ត្រីកាលាភិវឌ្ឍន៍របស់វៀតណាមហើយបានប្រទេសខ្លួនត្រូវតែបោះខ្លួនដាច់ការមកគ្រួតតែខាតមិនមកគ្រួតលោកបណ្ឌិតកឹមសុខកំពុងតែធ្វើការឡាយផ្ទាល់នៅតាមកញ្ចក់ឡាយនិយាយអំពីគម្រោងមិនមែនជាមិនគ្រប់គ្រងគម្រោង CLV បាទតែយើងមានរដ្ឋធម្មនុញ្ញយើងមានកិច្ចប្រឹងប្រែងសន្តិភាពទីក្រុងប៉ារីសបើរដ្ឋាភិបាលនោះកាត់គូអំពីទោះបីជាអាកាសធាតុក្តៅខ្លាំងប៉ុន្តែបងប្អូនយើងដែលអញ្ជើញមកទីនេះគាត់តស៊ូព្រោះគាត់ព្រួយបារម្ភខ្លាចថ្ងៃណាមួយប្រទេសកម្ពុជាបាត់ខេត្ត4រតនគិរីមណ្ឌលគិរីកញ្ចេះស្ទឹងត្រែងបាត់ខេត្ត4ក្រោមស្នាដៃកូនប្រុសលោកហ៊ុនសែនព្រោះចូលរួមឪពុកបានកាត់កោះត្រល់ឲ្យយួនអញ្ចឹងបន្តពីកូនបន្តពីឪពុកកូនហ៊ុនម៉ាណែត
អ្នកកាត់4ខែតឲ្យយួនឪពុកអ្នកកាត់ក៏ត្រល់ឲ្យគេអញ្ចឹងលើខ្មែរយើងបាត់បង់ច្រើនសហគមន៍អន្តរជាតិនឹងនៅជាមួយយើងបងប្អូនឥឡូវមានប្រតិកម្មច្រើនហើយតាក់ទងទៅនឹងគម្រោងរបស់ប្រៃកោនអភិវឌ្ឍរបស់វៀតណាមនេះសក្តិដើម្បីសិទ្ធិមនុស្សនៅអាស៊ានក៏ធ្វើប្រតិកម្មដែរអំពីការចាក់ខ្លួនសកម្មជនតាក់ទងទៅនឹងការបោះរឿងសិទ្ធិផងដែរបោះរឿងគម្រោងរបស់ប្រៃកោនអភិវឌ្ឍនេះដូច្នេះសហគមន៍អន្តរជាតិកំពុងសំឡឹងមើលយើងដែលកំពុងតែធ្វើការបោះការពារទឹកដីកម្ពុជារបស់យើងហើយក្នុងកិច្ចប្រព្រៀងសន្តិភាពទីក្រុងប៉ារីសច្បាស់ណាស់គឺត្រូវមានរដ្ឋាភិបាលមួយដែលគិតគូរអំពីទឹកដីជាតិណែទៅអង្គភាពមានសមត្ថកិច្ចរបស់ការសហប្រជាជាតិដើម្បីគេជួយយើងប៉ុន្តែបច្ចុប្បន្នយើងអត់មានរដ្ឋាភិបាលបែបនោះទេគឺរដ្ឋាភិបាលកបទឹកដីជាតិទៅថ្ងៃនេះអ្នកមើលបាន100នេះអត់មានអត់មានស្រុកគេលុកបាត់ហើយយើងត្រូវតែនាំគ្នាទៀងទាត់តោះកុំឲ្យរដ្ឋាភិបាលនេះបើខកបន្តទៀតតោះកម្ពុជាចេញពីគម្រោងតំបន់ត្រីកោណអភិវឌ្ឍន៍របស់វៀតណាមដាច់ខាតចូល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 មានអាពេលដែលយើងបាទលោកកឹមសុខកំពុងតែឡាយផ្ទាល់តាមកញ្ចក់ស្លាយជាមួយបងប្អូនយើងដែលមកចូលរួមបដកម្មនៅថ្ងៃនេះដែលមិនគ្រប់គ្រងគម្រោងអភិវឌ្ឍន៍រួមគ្នាស្អី CLV ស្អីហ្នឹងកម្ពុជាយួនអីហ្នឹងតោះតោះពេលណាសក្កម្មពេលណាកាន់តែខ្លាំងពេលណាយើងការពារទឹកដីរបស់យើងបានពេលនោះបើយើងជប់តោះនោះក្នុងការតោះប្រឆាំងនឹងការឈ្លានពានទេទឹកដីរបស់យើងក៏វិលដែរដូច្នេះយើងទាំងអស់គ្នាជាពលរដ្ឋខ្មែរសកម្មក្នុងការតស៊ូដើម្បីការពារទឹកដីជាតិដើម្បីសេរីភាពដើម្បីប្រជាធិបតេយ្យយើងនៅបន្តជាមួយគ្នាតទៅទៀតរហូតដល់យើងបានជោគជ័យដល់ខ្លួនដល់ខ្លួនជាតិខ្មែរយើងតស៊ូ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 បងអើយយើងត្រូវតស៊ូតើមិនអត់ក្នុងខ្លួនឡើយប៉ុន្តែមានក្នុងខ្លួនខ្លួនណាតែខ្ញុំលុបពីរបស់វៀតណាមមិនមែនត្រឹមតែធ្វើឲ្យយើងកម្ពុជាឈឺក្បាលមិនមែនធ្វើឲ្យយើងកម្ពុជាត្រឹមតែគ្រោះថ្នាក់ហើយកវីហ៊ុនសែនចំណាំមុខឯច្បាស់ក៏ប៉ុន្តែក៏ជាគ្រោះថ្នាក់ដល់អាស៊ានដែរអាស៊ានគេបើរំខានដែរបើរំខានវៀតណាមយកឡាវទាំងមូលបានបើរំខានវៀតណាមយកកម្ពុជាទាំងមូលបានដូច្នេះប្រុងតែវៀតណាមនឹងជួបអាស៊ានសេរីដូចជាថៃហើយនៅមានអរគុណមែនទេសូមអរគុណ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 យើជ័យយោយុវជនងាយខ្លះហើយឥឡូវនេះខ្ញុំចង់បាទក្រោយសុំទោសខ្ញុំចង់ចុងក្រោយយើងហូឲ្យបងប្អូនឯងទីហូឲ្យបងប្អូនហ្វាន់ឈូមួយហូឲ្យបងប្អូនសូលមួយហូឲ្យបងប្អូននៅឧស្សាហ៍មួយទៀតហើយបងប្អូននៅកន្លែងដទៃទៀតហូជារួមគ្នាតែម្ដងអរគុណច្រើនអរគុណប៉ះលោកអានីចាបាទជៀងជំរៀងបាទពងសាយប្រដាខ្មែរដែលបងប្អូនក្នុងពលទាំងអស់គ្នាអរប៉ះប៉ះបាទអូខេបាទអរសូមអរគុណយ៉ាងជាងថាBye.
ខ្ញុំសូមអញ្ជើញលោកសសខេមដែលជាប្រធានអង្គការ